ប៉ុណ្ណាក៏សូមឲ្យជ្រះថ្លានឹងអាត្មាប៉ុណ្ណឹងដែរឬក៏អាចស្រឡាញ់ឲ្យខ្លាំងជាងលោកក៏ល្អដែរបាទនឹងអាត្មារៀបរាប់ពីមិត្តបីយ៉ាងណាញោមញាតចិត្តស្និទ្ធនឹងគ្នាអញ្ចឹងបងដូចជាបន្តហ្នឹងត្រូវលើកធ្វើអទេសនាមកសម្ដែងប្រគេនចែកជូនញោមញាតពុទ្ធបរិស័ទគ្រប់គ្នាទាំងអស់ក្នុងកម្មវិធីបុណ្យបញ្ចុះខណ្ឌសីមានិងឆ្លងព្រះវិហារនេះអាស្រ័យនេះធ្វើអទេសនាក៏មិនបានសម្ដែងធ្វើអ្វីដែលគម្លាតឃ្លាតឆ្ងាយពីកម្មវិធីបុណ្យទេបងលើកអំពីសីមានោះមកសម្ដែងហើយសម្ដែងអំពីព្រះវិហារហ្នឹងបងព្រោះព្រះវិហារនេះជាទីសេនាសនៈសម្រាប់ព្រះសង្ឃលោកធ្វើកម្មផ្សេងផ្សេងហ្នឹងវាដូចជាសីមាសីមានេះអត់ទាក់ទងនឹងញោមញាតទេបរិស័ទទេទាក់ទងតែនឹងព្រះសង្ឃខាងផ្នែកព្រះវិន័យតែទោះបីជាមិនទាក់ទងនឹងញោមញាតក្តីក៏ត្រូវតែញោមញាតដឹងដែរបងថាតើសីមានឹងជាអ្វីឬជាសម្រាប់ប្រើប្រាស់ជាអ្វីសីមានឹងដើម្បីអធិប្បាយឲ្យញោមញាតយល់ដឹងក្នុងវិធីសីមានោះព្រោះព្រះពុទ្ធជាបរមគ្រូលោកសម្ដែងថាបរិស័ទទាំងអស់ទាំងបព្វជិតទាំងក្រហមកាលណាបើប្រព្រឹត្តកម្មអ្វីមួយធ្វើការងារអ្វីមួយត្រូវសិក្សាពីបរិយត្តិធម៌ទ្រឹស្ដីនឹងឲ្យច្បាស់លាស់សិនបើកាលណាយើងធ្វើអីទៅចេះតែធ្វើទៅអត់យល់ពីទ្រឹស្ដីពីបរិយត្តិនោះទេការប្រព្រឹត្តនឹងខុសហើយហើយវាមិនត្រឹមត្រូវទៅតាមមេគារបស់ព្រះពុទ្ធសាសនាហ្នឹងវាអ្វីដែលព្រះពុទ្ធលោកសម្ដែងមកជាង2000ឆ្នាំដូច2568ឆ្នាំហើយមកទល់ថ្ងៃនេះពាក្យដែលព្រះពុទ្ធលោកសម្ដែងមកដល់មកបច្ចុប្បន្នសប្តាហ៍ថ្ងៃនេះប្រទេសនានានៅលើពិភពលោកគឺត្រឹមត្រូវទៅតាមពុទ្ធដីការបស់ព្រះពុទ្ធទាំងអស់កាលណាបើគេរៀនធ្វើអ្វីគេចង់ធ្វើអ្វីគេត្រូវរៀនទ្រឹស្ដីឲ្យចេះសិនដូចជាព្រះពុទ្ធលោកសម្ដែងប្រាប់ត្រូវរៀនបរិយត្តិធម៌នោះឲ្យចេះបើដូចញោមញាតត្រូវធ្វើទានត្រូវរៀនពីទានហ្នឹងគេធ្វើអីខ្លះតែទានមានធម្មទានអមិសទានណាធម្មទានគឺការចែករំលែកធម៌ដល់ញោមញាតទាំងឡាយប្រាប់ពីច្បាប់ហ្នឹងប្រាប់ពីបរិយត្តិហ្នឹងដែរអមិសទានគឺបច្ច័យ4ត្រូវបញ្យល់មានគ្រឿងស្លៀក10គ្រឿងបរិភោគហើយនឹងគ្រឿងសេនាសនៈនិងថ្នាំសម្រាប់ជាបារោគគេហៅថាបច្ច័យ4ហ្នឹងធ្វើទានអមិសទានត្រូវបញ្យល់ឲ្យយល់ចឹងឲ្យចេះដឹងទាំងអស់តបនឹងសូមឲ្យញោមញាតជ្រាបញោមញាតមើលសប្តាហ៍ថ្ងៃទោះបីញោមញាតចង់ពេញចិត្តនឹងអីតែឡូវពេញចិត្តនឹងធ្វើពេទ្យគេត្រូវទៅរៀនទ្រឹស្ដីខាងពេទ្យមើលជំងឺទៅជំងឺនេះប្រកបថ្នាំអីនៅអីអញ្ចឹងញោមញាតពេញចិត្តគ្រូបង្រៀនត្រូវទៅរៀនករុកោសលសិនរៀនច្បាប់សិនរៀនបរិយ័តសិនបានយកមកបង្ហាត់បង្រៀនគេនៅកើតនេះជាឧទាហរណ៍ពិភពលោកសប្តាហ៍គឺប្រព្រឹត្តទៅតាមតែពុទ្ធិការបស់ពុទ្ធនឹងឯងគេធ្វើអត់ខុសទេបានថាពុទ្ធសាសនានេះជាសាសនាដែលពិតប្រកបច្បាស់លាស់មានហេតុមានផលក៏ជាសាសនាដែលយើងពុទ្ធបរិស័ទមានសំណាងភពព្រេងវាសនាណាស់បានជ្រកក្រោមលុបពុទ្ធសាសនាហ្នឹងក៏ព្រោះធ្វើអ្វីត្រូវតែរៀនហេតុផលឲ្យយល់សិនបានទៅធ្វើបានវាហេតុផលនេះសម្រាប់ញោមញាតជាក្រហោះធូរទេបើប្រសងធន់ជាងញោមទៀតពោទៅដឹកនាំគេធ្វើសិលធ្វើទានអីធ្វើកម្មអីទាំងអស់តែកាលណាមិនយល់ទៅដឹកនាំគេខុសទេត្រូវអត់ទៀតអត់រួចខ្លួនទេខ្ញុំគេលោកដាក់ទោសអញ្ចឹងបើសម្រាប់ញោមញាតมันមានទោសអីទេប៉ុន្តែផលប្រយោជន៍ដែលចង់បានវាអត់បានទេនឹងសូមឲ្យជ្រាបអញ្ចឹងនេះបានអាត្មាថាมันសំដែងធ្វើគោលធ្វើណាផ្សេងទេសំដែងពីសីមាហើយព្រះវិហារហ្នឹងពាក្យថាសីមានេះជាភាសាបាលីសំស្ក្រឹតគេហៅសីមាដូចគ្នាទាំងអស់សីមានេះគឺទីកំណត់ព្រំដែនសង្កលរបស់អ្វីមួយគេហៅថាសីមាបាលីសំស្ក្រឹតឧទាហរណ៍ដូចជាភូមិរបស់ញោមញាតនៅតែមានផ្ទះហើយមានលបងផ្ទះគាត់ជំវិញលបងហ្នឹងជាសីមាហើយសង្កលតែដីរបស់ញោមបានប៉ុណ្ណឹងប៉ុណ្ណឹងទាំងហុំប៉ុណ្ណឹងប៉ុណ្ណឹងប៉ុន្តែគេមិន ប្រើពាក្យថាសីមាទេគេថាលបងឬកំពែងសំបីតែភូមិរបស់ញោមញាតមួយអត់ដូចភូមិតណានឹងភូមិអីហ្នឹងក៏វាមានព្រំប្រទល់វាដែរហ៎ខាងខាងត្បូងទល់នឹងភូមិអីឡែកទល់ភូមិអីកើតទល់ភូមិអីជើងទល់ភូមិអីជាសីមារបស់ភូមិឃុំដូចគ្នាដែរវាមានព្រំប្រទល់ឃុំអាខាងត្បូងទល់នឹងអីជើងទល់អីឡែកទល់អីកើតអីគេហៅសីមាដែរបើបាលីប៉ុន្តែគេមិនពូលទេគេថាព្រំប្រទល់របស់ឃុំស្រុកដូចគ្នាដែរវាទល់គ្នាក្នុងស្រុកអីទាំងអស់គេហៅព្រំប្រទល់ខេត្តដូចគ្នាដែរដូចខេត្តបន្ទាយមានជ័យខេត្តបន្ទាយមានជ័យទល់ឯណាថាទល់បាត់ដំបងឯកើតទល់សៀមរាបអាមានព្រំប្រទល់វិញចឹងអានឹងជាសីមារបស់ខេត្តតែគេមិនប្រើពាក្យថាសីមាទេគេប្រើពាក្យថាព្រំប្រទល់ខេត្តព្រំប្រទល់ស្រុកព្រំប្រទល់ឃុំព្រំប្រទល់ភូមិសពស្រែរបស់ញោមញោមទៅបិទភ្លឺស្រែជុំវិញស្រែ4ជ្រុងស្មើក្តី4ជ្រុងត្រវែងក្តីបើបល័យគេថាសីមាហើយសម្រាប់សង្កលដីស្រែរបស់ញោមប៉ុណ្ណាណាអានេះសូមអធិប្បាយអំពីពាក្យថាសីមានោះប៉ុន្តែដល់ប្រទេសជាតិមួយទាំងមូលគេប្រើថាព្រំសីមាព្រំប្រទល់ប្រទេសជាតិដោយប្រទេសកម្ពុជាយើងប្រទេសដែលមានស្ដេចគ្រប់គ្រងអប្រទេសខាងឡែកមានព្រំខណ្ឌគេបោះបង្គោលលក្ខគេទៅសេដាក់ប្រជាណាចក្រកម្ពុជាចាខាងនោះគេដាក់ប្រជាណាចក្រថៃដើម្បីឲ្យសម្គាល់ប្រទេសទាំងពីរបើប្រទេសដែលមានស្ដេចគ្រប់គ្រងថារាជសីមាប្រទេសដែលអត់មានស្ដេចគេរដ្ឋសីមាអត់ដូចប្រទេសយួនទល់នឹងយើងអត់មានស្ដេចទេមានព្រំបង្គោលគេសេគេបោះថាប្រជាណាចក្រកម្ពុជាព្រំអរិរដ្ឋាព្រំប្រទល់របស់វៀតណាមយួនហ្នឹងមកគេដាក់អញ្ចឹងអានេះគេហៅសីមាព្រំប្រទល់នៃប្រទេសនេះអធិប្បាយអំពីពាក្យអថាសីមាអំពីភូមិអំពីឃុំអំពីស្រុកខេត្តអីទាំងអស់ក៏រហូតដល់ទៅប្រទេសបានគេហៅថាសីមាដល់តិចគេប្រើពាក្យខ្មែរដល់ទៅព្រំប្រទល់ឥឡូវសីមាក្នុងពុទ្ធសាសនានេះតើមានហេតុអ្វីបានជាព្រះសម្មាសម្ពុទ្ធទ្រង់អនុញ្ញាតឲ្យភិក្ខុសង្ឃក្នុងពុទ្ធសាសនានេះធ្វើសីមាសីមារបស់ព្រះសង្ឃនោះតើសម្រាប់ប្រើកិច្ចការអ្វីសីមារបស់ព្រះសង្ឃនេះសម្រាប់ជាកន្លែងមួយដែលព្រះសង្ឃទៅប្រជុំគ្នាធ្វើកម្មផ្សេងផ្សេងមានការសម្ដែងបដិមោកក៏ត្រូវធ្វើក្នុងសីមាដែរឧបោសថកម្មការពំពោះកុលបុត្រជាភិក្ខុក៏ត្រូវឧបសម្បទាកម្មក្នុងសីមាតាំងពីកឋិនតាំងពីបវារណកម្មអត់ត្រូវធ្វើក្នុងសីមាវាដូចជារដ្ឋាភិបាលយ៉ាងដែររដ្ឋាភិបាលលោកគ្មានសីមាមែនបើមានព្រំកំណត់ថានេះទីស្ដីការគណៈរដ្ឋមន្ត្រីដោយសីមាដែលកាលណាប្រជុំគេទៅប្រជុំក្នុងហ្នឹងនេះកន្លែងសភាមានកន្លែងគេទៅប្រជុំនេះដូចជាសីមាចឹងដែរគេមិនដែលទៅប្រជុំឯណាឲ្យខុសទីដែលគេសន្មត់ហ្នឹងទេប៉ុន្តែសីមាក្នុងពុទ្ធសាសនានេះព្រះអង្គទ្រង់អនុញ្ញាតពេលមួយនោះព្រះអង្គទ្រង់គង់នៅក្នុងនៅក្នុងភ្នំកិច្ចកោតទ្រង់សំងំឲ្យត្រេះរិះពិចារណាតែគួរតែដល់ថាគាត់អនុញ្ញាតឲ្យភិក្ខុសង្ឃក្នុងពុទ្ធសាសនានេះសម្ដែងបដិមោកធ្វើអបោសតកម្មសម្ដែងបដិមោកគឺសិក្ខាបទ227សម្រាប់ពួកភិក្ខុនោះទ្រង់ត្រេះរិះដូច្នោះហើយក៏ប្រជុំពួកភិក្ខុហើយទ្រង់សម្ដែងថាមនាភិក្ខុទាំងឡាយដល់ថាគាត់អនុញ្ញាតឲ្យអ្នកទាំងឡាយរាល់គ្នានឹងសម្ដែងអបោសថធ្វើអបោសតកម្មដល់ភិក្ខុបានការអនុញ្ញាតដូច្នោះហើយក៏ធ្វើសម្ដែងបដិមោករៀងរាល់តែថ្ងៃមួយខែ30ថ្ងៃធ្វើគ្រប់តែថ្ងៃបានភិក្ខុនាំរឿងហ្នឹងទៅក្រាបទូលព្រះសម្មាសម្ពុទ្ធអំពីភិក្ខុធ្វើឧបោសថកម្មរៀងរាល់តែថ្ងៃដល់ព្រះអង្គជ្រាបឲ្យទ្រង់បានបញ្ញត្តិបិទឈប់ឲ្យធ្វើថាភិក្ខុណាសម្ដែងបដិមោករៀងរាល់ថ្ងៃនេះ ដល់ថាគាត់បិទហាមអត់ឲ្យធ្វើភិក្ខុណាដែលនៅតែធ្វើនឹងត្រូវអាបត្តិទុកតហាមចឹងដល់ថាគាត់អនុញ្ញាតឲ្យភិក្ខុទាំងឡាយធ្វើឧបោសថកម្មរៀងរាល់ថ្ងៃឧបោសថគឺថ្ងៃ8រោច8កើតពេញបោកខែដាច់ដល់ភិក្ខុបានអនុញ្ញាតហើយក៏ធ្វើរៀងរាល់តែថ្ងៃឧបោសថកម្មហ្នឹងទៅភិក្ខុនាំរឿងទៅក្រាបទូលទៀតពីភិក្ខុដែលលោកធ្វើឧបោសថកម្មរៀងរាល់ថ្ងៃឧបោសថហើយព្រះអង្គក៏ប្រជុំប្រសង្ឃបិទថាមិនឲ្យធ្វើទេរៀងរាល់ថ្ងៃឧបោសថភិក្ខុណាត់ដែលនឹងធ្វើត្រូវអាបត្តិទុកតដល់ថាគាត់អនុញ្ញាតឲ្យភិក្ខុទាំងឡាយធ្វើឧបោសថកម្មរៀងរាល់កន្លះខែក្នុងមួយខែធ្វើពីរដងបើក្នុងខ្នើតម្ដងពីថ្ងៃមកកើតទៅដល់ថ្ងៃ15កើតនោះក៏ធ្វើម្ដងពីចាប់ពីថ្ងៃ100ដល់ថ្ងៃ15រោចឬក៏ខែខាត14រោចឲ្យធ្វើម្ដងទៀតត្រង់អនុញ្ញាតអញ្ចឹងព្រោះដល់អញ្ចឹងពួកឆាប់បគីភិក្ខុឆាប់បគីភិក្ខុលោកមានគ្នាលោក6អង្គ6រូបក៏ឆាប់បគីឆាប់លោកធ្វើអបោសតកម្មលោកធ្វើតែពួកក្រុមមកលោកដែលខុសពីក្រុមលោកលោកអត់ឲ្យចូលមកធ្វើអបោសតកម្មដែរប្រកាន់ពួកប្រកាន់បកប្រកាន់ក្រុមអញ្ចឹងក៏ភិក្ខុនាំរឿងទៅក្រាបទូលព្រះសម្មាសម្ពុទ្ធអំពីឆាប់បគីភិក្ខុនឹងធ្វើអបោសតកម្មសម្រាប់តែពួកលោកប៉ុណ្ណឹងឲ្យមិនឲ្យព្រះសង្ឃដទៃចូលធ្វើទេបានព្រះសម្មាសម្ពុទ្ធត្រង់ជ្រាបហើយត្រង់អនុញ្ញាតត្រង់ហាមថាភិក្ខុណាមួយដែលធ្វើអបោសតកម្មសម្ដែងបតិមកចំពោះតពួកឯងក្រុមឯងនឹងថាគាត់ហាមភិក្ខុណាធ្វើទៀតនឹងត្រូវអាបត្តិហើយដល់ថាគាត់អនុញ្ញាតឲ្យភិក្ខុទាំងឡាយដែលព្រមព្រៀងគ្នាព្រមព្រៀងដល់អត់មានបពុទេឲ្យព្រមព្រៀងគ្នាទាំងអស់នៅកន្លែងមួយហើយសុំធ្វើបតិមកហ្នឹងដល់អញ្ចឹងភិក្ខុឆ្ងល់ថាព្រះសម្មាសម្ពុទ្ធត្រង់សម្ដែងថាឲ្យភិក្ខុសង្ឃហ្នឹងព្រមព្រៀងគ្នាក្នុងទីកន្លែងមួយតើព្រមព្រៀងគ្នាមកកន្លែងផែនដីតែមួយឲ្យប្រជុំគ្នាតែមកកន្លែងឬយ៉ាងម៉េចបានភិក្ខុនាំរឿងទៅក្រាបទូលទៀតទៅបបិទ្ធព្រះដ៏មានពភាព្រះអង្គទ្រង់អនុញ្ញាតឲ្យភិក្ខុសង្ឃប្រជុំគ្នារួបរวมក្នុងទីមួយទៅប៉ុណ្ណាទៅក៏ផែនដីមួយទាំងអស់ជុំគ្នាទាំងអស់បាទអត់ទេមែនទេបងដល់ថាគាត់អនុញ្ញាតឲ្យប្រសង់ព្រមនេះគឺអាវាសមួយវត្តមួយហ្នឹងដែលសមានសង្វាសហ្នឹងគឺសង្វាសវាស្មើគ្នាអញ្ចឹងរួបរวมគ្នាតែមួយហើយឲ្យធ្វើរបសតកម្មភិក្ខុឆ្ងល់ថាអាវាសមួយបើប៉ុណ្ណាទៀតបាទព្រះអង្គទ្រង់អនុញ្ញាតឲ្យសន្មត់សីមាហ្នឹងអនុជានាមភិក្ខវេសីមੰសមន្និតុងអនុញ្ញាតយ៉ាងធម្មនាភិក្ខុទាំងឡាយដល់ថាគាត់អនុញ្ញាតឲ្យអ្នកទាំងឡាយហ្នឹងសន្មត់សីមានឹងមានអនុញ្ញាតមកអញ្ចឹងវិសីមានេះមានពីរមួយគេហៅអពតសីមាមួយហៅពតសីមាយើងធ្វើសប្តាហ៍ថ្ងៃនេះគេពតសីមាអពតសីមាគឺគិយមសីមានៅមួយសត្វបន្តរសីមាមួយនិងឧតិកុខេបសីមាមួយគិយមសីមាគឺយកភូមិមកធ្វើជានិមិត្តសត្វបន្តរសីមាគឺយកព្រៃមកធ្វើនិមិត្តឧតិកុខេបសីមាយកទឹកមកធ្វើជានិមិត្តនេះសីមាគេហៅថាអពតសីមាឥឡូវលើកពីគិយមសីមាគិយមសីមានេះគឺយកភូមិមកធ្វើជានិមិត្តអានៅស្រុកនេះអាត្មាមិនដឹងជាភូមិនេះទាល់នឹងភូមិណាខាងកើតមានភូមិអីអាត្មាអត់ដឹងបានលើកជាឧទាហរណ៍ចោលថាគិយមសីមាកាលណាព្រះសង្ឃជួបជុំគ្នានឹងធ្វើកម្មអ្វីមួយវត្តនេះអត់តែមានបត្តសីមាទេតែត្រូវប្រើគិយមសីមាកាលណាព្រះសង្ឃលោកជួបជុំគ្នាកន្លែងមួយហើយសង្ឃថេរៈដែលលោកមានភាសាចាស់ជាងគេនឹងជាចៅអតិកាជាមេវត្តអីហ្នឹងលោកប្រកាសថាឥឡូវយើងធ្វើកឋិនថាកឋិនយទៅចោលមានកឋិនញោមញាតចូលមកអត់សីមាកឋិនកម្មដែលយើងធ្វើក្នុងឱកាសនេះយើងប្រើគិយមសីមាលោកថាណោខាងទិសខាងកើត យើងយកភូមិកជានិមិត្តទិសខាងត្បូងយកភូមិខជានិមិត្តទិសខាងលិចយកភូមិកជានិមិត្តទិសខាងជើងយកភូមិខជានិមិត្តកាលណាប្រធេរៈលោកប្រកាសឲ្យសង្ឃលឺទាំងអស់គៀមសីមានឹងឡើងអត់ប្របាក់សូត្រសន្មតិអីទេគេប្រកាសឡើងកាលណាគៀមសីមានឹងឡើងហើយប្រសង្ឃក៏លោកប្រព្រឹត្តកម្មនឹងទៅដូចជាកឋិនកម្មកាលណាធ្វើកឋិនចប់ហើយគៀមសីមានឹងគឺវារលាយសាបអស់ឥទ្ធិពលទៅវិញអត់មាននៅតាំងនៅនឹងទេម្ល៉េះធ្វើកម្មម្ដងត្រូវប្រកាសម្ដងកម្មម្ដងប្រកាសម្ដងកម្មអីក៏បានគ្រប់តែកម្មហ្នឹងយ៉ាងប៉ុន្តែដល់ក្រោយមកនោះវាពិបាកយើងយកភូមិធ្វើជានិមិត្តវាឆ្ងាយម្ល៉េះកាលណាធ្វើកម្មអ្វីមួយទៅមានពួកភិក្ខុលោកគោចរកាត់គួយគៀមឯស្មាក៏ក្រៅកម្មយើងហើយអត់ធ្វើបានទេបានជាយើងធ្វើកខណ្ឌសីមាគេមិនដែលតិនិមិត្តថ្ងៃទេទើយប់ពាក្យកដាត្រៀនពោម៉ោង10មកដល់10យប់មកគេទៀតថ្ងៃគេអត់ទៀតទេពីព្រោះស្រុកយើងវាសម្បូរពួកភិក្ខុលោកគោចរដើរកាត់សីមាហ្នឹងក៏ក្រៅបើចឹងទុកឲ្យពេលដល់ភិក្ខុលោកឈប់លែងដើរសិនលោកចតសិនពេលយប់ហ្នឹងនឹងបានជាខណ្ឌសីមាគេមិនដែលសន្មត់ថ្ងៃទេថ្ងៃគេមិនដែលសន្មត់ទេព្រោះវាទាក់ទងនឹងគៀមសីមាព្រោះយើងបញ្ចុះខណ្ឌសីមាវាអាស្រ័យគៀមសីមាធ្វើក្នុងគៀមសីមាដែរនឹងសូមព្រះអង្គយល់អញ្ចឹងបានដល់បើដូចនៅស្រុកនៅបារាំងស្រុកអាមេរិកអីវាក្រពូភិក្ខុគេទាក់ថ្ងៃក៏បានមានពូភិក្ខុណាដើរកាត់ភូមិនោះក៏អត់ទេដល់ស្រុកយើងវាសម្បូរភិក្ខុលោកដើរកាត់ភូមិបើអញ្ចឹងបានជាលោកបំព្រួញមកបញ្ចុះធ្វើជាសីមាហ្នឹងខណ្ឌសីមាត្រូវធ្វើក្នុងគៀមសីមាដែរអាហ្នឹងសូមប្រកាសណានឹងញញាតពុទ្ធបរិស័ទនឹងជ្រាបអំពីខណ្ឌសីមាដូចសម្រាប់សីមានេះខណ្ឌសីមានេះការពត់សីមាហើយមានសមានសង្វាសសីមានឹងមួយមានអវិបវាសសីមានឹងមួយហើយនឹងខណ្ឌសីមាមួយត្រង់អនុញ្ញាតមុនដំបូងយើងត្រូវធ្វើសមានសង្វាសសីមាគឺវត្តមួយប្រសង់លោកមានសមាធសមានសង្វានៅស្មើគ្នាអញ្ចឹងត្រង់អនុញ្ញាតពោឲ្យបញ្ចុះសន្មត់នៅសមានសង្វាសសីមាហ្នឹងមុនគេបង្អស់នៅខាងក្រោមបើដល់ថ្ងៃក្រោយមកទៀតថ្ងៃមួយប្រកាសសពលោកគង់នៅស្រុកអន្តកវិន្ទៈនៅក្នុងក្រុងរាជក្រឹសនោះក៏លោកនិមន្តចូលមកកាន់ក្រុងរាជក្រឹសដើម្បីនឹងធ្វើអបសតកម្មដល់លោកនិមន្តមកលោកឆ្លងកាត់ស្ទឹងទឹកស្ទឹងនៅវាទាញបកួចទៅទៅលិចទៅទៅទឹកស្បង់ជីវរដល់ឆ្លងស្ទឹងចូលទៅដល់កន្លែងប្រសង់ធ្វើអបសតកម្មនោះស្បង់ជីវរអីទៅទឹកជោគអស់ប្រសង់រតីសួរថាអវសោមិនបានស្បង់ជីវររបស់អវសោទៅទឹកជោគអញ្ចឹងបានមកអសពតាំងខ្ញុំមកធ្វើដំណើរឆ្លងស្ទឹងមកទឹកស្ទឹងនោះហូរខ្លាំងវាគួចទៅលិចទៅទឹកស្បង់ចកោអស់លីងបានពួកភិក្ខុនាំរឿងទៅក្រាបទូលព្រះសម្មាសម្ពុទ្ធអំពីប្រកាសសពដែលលោកមកធ្វើអបសន្នឆ្លងស្ទឹងមកទៅទឹកស្បង់សិបអស់បានព្រះអង្គទ្រង់អនុញ្ញាតសីមាមួយទៀតគេហៅថាអវិបវាសសីមាឬទេជីវរៈវិបវាសសីមាសីមាហ្នឹងកាលណាសន្មត់រួចហើយទៅបីប្រសង់ចូលក្នុងសីមានោះអស់ត្រៃជីវរពីខ្លួនឆ្ងាយហត្ថបាក៏មិនត្រូវអាបត្តិអីដែរពីព្រោះប្រសង់ពួកវិខត្រូវរក្សាជីវរជីវររបស់ខ្លួនដាក់ក្រៅហត្ថបាអត់បានទេណាណាត្រូវដោះពីខ្លួននេះដាក់ឲ្យជាប់មហត្ថមហត្ថបានេះសម្រាប់ភិក្ខុផងដតីឬក៏ឧបាសកបាសិកាមកថ្វាយបង្គំ កាលណាមកថ្វាយអង្គមលោកសវាយកជីវរមកដាក់ក្នុងខ្លួនអញ្ចឹងកាលណាបើក្រហោះគេថ្វាយបង្គំអត់មានចីវរខ្លួននេះត្រូវអាបត្តិញោមញាតថ្វាយអង្គមលោកបានបនបើលោកត្រូវអាបត្តិថ្វាយប្រាប់អីដឹងបានគេលោកឲ្យរក្សាក្នុងហត្ថបាសរក្សាចីវរតែបើញោមញាតគេដឹងស្គាល់វិន័យគេមិនថ្វាយអង្គមទេឃើញលោកអត់ចពោអត់ថ្វាយអង្គមទេឬលោកនោះមិនដឹងមកឃើញគេមិនថ្វាយអង្គមថាគេកោបមែនទេអានឹងខ្លួនឯងខុសទេណាគេកាលណាប្រកិតបាប្រគេណាយ៉ាឲ្យដឹងអង្គបានថាកុំលះបង់ជីវរក្រៅហត្ថបាសទៅបីម៉េចក៏ព្រះអង្គដោះជីវរចេះបើដាក់ឲ្យជាមហានទេមកមកសវៈដាក់ខ្លួននេះព្រះអង្គទ្រង់អនុញ្ញាតនៅអវិបវាសសីមាហ្នឹងបានគេបញ្ចុះគេសន្មត់សមានសង្វាសសីមានោះមុននៅក្រោមអដល់សន្មត់អវិបវាសសីមាសង្កត់ពីលើយល់ទេបងណាពីរហ្នឹងណាឬគេហៅទេចៃវរៈវិបវាសសីមាក៏បានគេថាសីមាដែលប្រសងចូលដែរលោកលះបង់ចៃវរអស់ពីខ្លួនអត់មានត្រាបាត់ទេនៅក្នុងនោះបានត្រូវសូត្រឲ្យសង្កត់ពីលើបញ្ចុះពីលើពីរយ៉ាងរួចកាលណាបើមុននឹងបញ្ចុះសីមាណាត្រូវសូត្រដកសិនច្បាប់ពីព្រោះការពារខ្លាចពីកម្មមុនមានប្រសង់លោកនិមន្តមកលោកធ្វើកម្មឯនេះលោកចិត្តនិមិត្តសីមាចង់ធ្វើសីមានេះវិសីមានេះតើកើតឲ្យអត់ខូចទេញោមញាខូចតែប្រសង់លោកដកចេញបើលោកមិនបានដកទេនៅក្នុងអាជីវិតស្មើផែនដីតែឆេះផែនដីអស់បានខូចសីមានឹងបានជាបញ្ចុះសីមាថ្មីត្រូវតែសូត្រដកសីមាចាស់សិនពេលកាលណាគេសូត្រដកគេសូត្រដកតិចៃវរៈវិបវៈសីមានោះនៅពីលើបានគេសូត្រដកសមានសវៈសីមាក្រោយដល់គេបញ្ចុះទៅវិញបញ្ចុះសមានសីមាក្រោមអវិបវៈសីមាសង្កត់ពីលើវាពីត្រួតនេះត្រូវសូត្រដកសិនបើកាលណាយើងបញ្ចុះសីមាថ្មីវាជិននៅសីមាចាំមិនឡើងទេនេះសូមជ្រាបចឹងបានតែទោះបីមិនដឹងក៏ត្រូវតែដកសិនពីព្រោះវាសីមាមិនចេះអស់ជីវិតទេមិននៅស្មើផែនដីនេះសូមឲ្យជ្រាបចឹងនេះសម្រាប់កិច្ចដែលត្រូវបញ្ចុះអសីមាតិនិមិត្តសីមាដែលប្រសង់លោកសន្មតដូចយើងធ្វើសប្តាហ៍ថ្ងៃនេះចឹងវិញមួយយ៉ាងទៀតមានទោះគ្នាគណៈកម្មការអាចារ្យទោះក្នុងប្រសង់រឿងសីមាហ្នឹងអាចារ្យគណៈកម្មការថាបើបញ្ចុះក្នុងវិហារតែប្រសង់ថាបញ្ចុះក្រៅដូចអញ្ចឹងតែទោះគ្នាអាចារ្យគណៈកម្មការដែលគេទៀមទាបញ្ចុះនៅក្នុងជញ្ជាំងហ្នឹងសសរខាងក្នុងមកពីគាត់យល់ថាកាលណាបើប្រសង់លោកធ្វើកម្មមានពំពោះជាដើមឧបសម្បទាកម្មកឋិនកម្មអីកាលណាធ្វើត្រូវតែដេញប្រសក់ឲ្យចេញក្រៅសីមាទាំងអស់បានធ្វើកម្មនោះក៏ឡើងតែបាននេះញញាតយល់ថាអញ្ចឹងបានជាប្រទៀងថាត្រូវបញ្ចុះក្នុងព្រះវិហារតាមពិតទៅសីមានេះបញ្ចុះក្នុងវិហារបើប្រសង់ច្រើនវាជាងអៀតបើបញ្ចុះក្រៅអញ្ចឹងស្រួលមានប្រសង់ច្រើនលោកគង់ទៅពេញវិហារទាំងអស់បើយើងបញ្ចុះក្នុងប្រសង់ច្រើនអង្គុយក្រៅសីមាបើអត់បានសីមានេះគេហាមតែពួកភិក្ខុទេញោមញាតឲ្យយល់ច្បាស់អញ្ចឹងសម្រាប់ញោមញាតជាក្រហោះជាអាចារ្យគណៈកម្មការអីជាដើមឬសាមណេរមានសាមណេរមួយផងកាលណាប្រសង់លោកធ្វើកម្មអីហើយអាចនៅក្នុងសីមាបានអត់មានវិបត្តិអីទេអក្រអក្រហើយនឹងសាមណេរនៅក្នុងសីមាបានក៏ប៉ុន្តែលោកឲ្យអង្គុយឲ្យដាច់ហត្ថបាសពីសង្ឃកុំឲ្យអង្គុយជាប់ហត្ថបាសកាលណាអង្គុយជាប់ហត្ថបាសសង្ឃគេធ្វើកម្មអត់ឡើងទេត្រូវអង្គុយដាច់ហត្ថបាសទៅក្រហោះនឹងសាមណេរតែពួកភិក្ខុមិនបានទេកាលណាប្រសង់លោកកំពុងតែធ្វើកម្មហើយមានភិក្ខុដើរឆ្លងកាត់សីមាចូលទៅក៏ក្រៅកម្មគេហើយបើអត់ធ្វើអត់ឡើងតែត្រូវធ្វើសាថ្មីឬបើពួកភិក្ខុ ចូលទៅក្នុងសីមាហើយប៉ុណ្ណឹងអង្គុយឲ្យក្រៅហត្ថបាសដាច់ហត្ថបាសក៏សង្ឃធ្វើកម្មអីអត់ឡើងដែរវិសីមានឹងមានអនុភាពឥទ្ធិពលខ្លាំងណាស់ណាញោមញាតកាលណាលោកសូត្រសន្មត់ជុំវិញសន្មត់ឲ្យជប់ចប់អីសីមានឹងវាមានឥទ្ធិពលដាច់ជាក្រឹបទៅក្រក់ខាងក្រោមទៅបំផុតផែនដីណាអំណាចសីមាទៅផុតផែនដីទៅលើដល់ទៅវគ្គព្រំណាម្ល៉េះហើយប្រសង់ដែលលោកកំពុងធ្វើកម្មមានព្រះអរហន្តណាដែលលោកមានរិទ្ធលោកជ្រែកដីដល់កាត់សីមាទៅលោកហោះទៅលើរំក៏ក្រៅកម្មឲ្យអត់ធ្វើបានព្រោះសីមាមិនមានតែក្នុងដីទេជំរឿវាតែទីបំផុតផែនដីណាអនុភាពទៅលើដល់វគ្គព្រំកំពុងតែធ្វើកម្មទៅលោកហោះរំលងមានរិទ្ធហោះដល់លោកជ្រែកដីដល់ក៏ក្រៅឯកម្មនេះនិយាយពីសីមានោះសុំឲ្យយល់ចឹងអើយវិហារពីរជាន់អវិហារពីរជាន់ប្រយ័ត្នបើស្ងៃអត់មានយល់ទេបើប្រសង់លោកធ្វើកម្មនៅខាងលើខាងក្រោមបើកទ្វារមានភិក្ខុដល់កាត់ក៏ក្រៅហើយណាអាហ្នឹងគាត់នេះគាត់ណាប្រាប់ឲ្យហើយឬបើយើងប្រជុំអ្នកធ្វើកម្មខាងក្រោមមានភិក្ខុដល់ឆ្លងកាត់អីលើក៏ក្រៅកម្មដែរអត់តែនេះវិហារពីរជាន់ពិបាកបើយើងធ្វើខាងក្រោមត្រូវបិទទ្វារចាក់សោយលើបើយើងធ្វើអីលើត្រូវបិទទ្វារចាក់សោយក្រោមក្នុងពេលធ្វើកុំឲ្យភិក្ខុឆ្លងកាត់កម្មក៏ក្រៅកម្មហ្នឹងហើយបើសប្តាហ៍ថ្ងៃនឹងមិនខ្មិចឃើញខ្លះធ្វើពជាពីរចិនបីចិនកណាថាបើចៅអធិការនោះមិនឆ្លៀសក្នុងវិន័យបើហ្នឹងក៏ក្រៅកម្មបងធ្វើកម្មហ្នឹងនេះគឺសូមឲ្យព្រះអង្គជ្រាបចឹងរួចម្យ៉ាងទៀតសីមានេះយើងទន្លាប់ឃើញតែ8ទិសទេឃើញតែ8ទិសទេប៉ុន្តែក្នុងសីមាកម្មអត់មាននិយាយយ៉ាងទេណាក្នុងមួយទិសធ្វើប្រមាណតបានដែរមួយទិសធ្វើ4 5នៅជុំវិញបានបើទន្លាប់បើយើងយើងធ្វើទៅហើយខ្មែរឡាវថៃមីយ៉ាន់ម៉ាធ្វើតែ8ទិសចឹងក៏កំណត់ថា8ទិសចឹងទៅតែច្បាប់អត់ទេអាចធ្វើលើសពីនឹងបាននឹងសំជ្រាបចឹងវិស័យមាកែលកណ្ដាលសីមាកែលអត់មានទេណាក្នុងវិន័យសីមាអត់មានទេតែមិនដឹងជាបុរាណលោកយកពីតាណាមកធ្វើប្រើពាក្យថាអិនតិថៃឡាំងថាបង្គោលថ្មអីវាធំរឹងមាំមិនកម្រើកណាអញ្ចឹងប៉ុន្តែសំដែងនេះមិនមែនសំដែងថាទេឲ្យលុបសីមាកែលមិនឲ្យធ្វើមែនក៏សំដែងឲ្យដឹងនេះថាបានហើយហ៎នៅឯមែនថាតកណាមកនាំបំបត្តិលុបសីមាកែលប្រយ័ត្នស្ដាប់មិនច្រឡំទៅអញ្ចឹងប្រសក់ជីកណាងប់ក៏ស្រែកដឹងតែកណាយើងមិនបំបត្តិទេរសាទុកទៅចោលបានទេអរិយដូចសីមា8ទិសនេះព្រះអង្គទៅថែមឲ្យទៅលើបងអ្នកស្រុកថាឥឡូវមកធ្វើសីមាឲ្យខុសគេហៅឯងអញ្ចឹងណាគាត់ធ្លាប់ឃើញតែអញ្ចឹងឯងអានេះសំជ្រាបសំដែងឲ្យដឹងតាមធ្វើតាមវិន័យទេប៉ុន្តែបុរាណណាចារ្យលោករៀបឲ្យយើងត្រូវរក្សាតាមនឹងទៅចោលយល់ទេដូចសន្លឹកសីមាខាងលើសប្តាហ៍ថ្ងៃឃើញធ្វើតែមួយសន្លឹកមួយសន្លឹកទេអត់ត្រូវទេណានេះកណាប្រាប់ព្រះអង្គទៅមើលក្នុងក្រុងអង្គរធំវត្ត7 8សត្វតាមកស្ទឹះពីរសន្លឹកទាំងអស់សន្លឹកសីមាសពីរទិសទាំងអស់បើដល់សប្តាហ៍ថ្ងៃមិនដឹងជាអ្នកប្រាជ្ញឃើញកម្ពីណាឬមិនច្បាស់លាស់ចេះធ្វើទៅមិនដឹងកណាអត់ចេះអស់ចិត្តទេតំណាងពីព្រោះឃើញបុរាណលោកធ្វើពីរមកស្ទឹះពីរមកទិសពីរហើយរួចមួយយ៉ាងទៀតហ្នឹងក្នុងច្បាប់លោកថាសន្លឹកខាងលើនេះគេហៅរាជីសន្លឹកសីមាឬវាយើងកប់ខាងក្រោមយើងមើលវាមិនឃើញគេដាក់សន្លឹកខាងលើដឹងថាសីមាយើងនៅត្រឹមណាសន្លឹកមួយខាងក្នុងហ្នឹងគេធ្វើរៀងតែគេចូលមើលចាគេធ្វើផ្កាឈូកពីលើមូលផ្កាឈូកហើយសន្លឹកមួយទៀតគេអត់ធ្វើផ្កាឈូកគេធ្វើរៀងឲ្យចូលមកផ្ដាច់អញ្ចឹងអាសន្លឹកដែលមានផ្កាឈូកនោះគេថាសន្លឹកសីមាសន្លឹកដែលមានផ្កាឈូកពីលើគេហៅសីមន្តរិកបាសនៈថាដុំថ្មដែលទប់សីមាគេកុំឲ្យមកជល់សីមាយើងក្នុងកម្ពីលោកប្រាប់ថាដាក់ចម្ងាយពីគ្នាមួយមួយគក់នេះក៏បានសន្លឹកមួយមួយឲ្យមានចន្លោះកណ្ដាល ឬមកចង្អាមក៏បានឬក៏មកផ្ទះនេះក៏បានកុំឲ្យតែមានចន្លោះកណ្ដាលហ្នឹងលោកប្រាប់យ៉ាងច្បាស់លាស់ថាមួយជាសន្លឹកសីមាមួយជាដុំថ្មដែលទប់សីមាគេកុំឲ្យមកជួលសីមាយើងអានេះច្បាស់អញ្ចឹងប៉ុន្តែកណ្ណាឃើញវត្តសប្តាហ៍ក៏ធ្វើតាមមកសន្លឹកនឹងថាម៉េចទេបើកណ្ណាសំដែងអាងច្បាប់ទេណាណាយកមកប្រាប់វិញនេះដឹងធ្វើពីរសន្លឹកដល់មួយសន្លឹកអើមកសន្លឹកបើថាតម្រូវតាមវិន័យត្រឹមត្រូវព្រះអង្គទៅមើលទៅក្នុងអង្គធំវិហារណាក៏សុទ្ធតែពីរសន្លឹកទាំងអស់ហើយច្បាប់បុរាណគេចេះតែចេះវិន័យគេច្បាស់អីបើធ្វើមួយសន្លឹកនេះមានផ្កាឈូកលើអើនោះមាននោះសន្លឹកសីមាទៅអត់ថ្មដែលទប់សីមាគេបើអញ្ចឹងក៏សុំឲ្យលោកអាចារ្យហ្នឹងពេលនេះញោមញាតឲ្យជួយទៅបានមួយសន្លឹកទេតែ8សន្លឹកទេមួយសន្លឹកមកប្រមាណនេះ50 60ដុល្លារប៉ុណ្ណាទេដល់បានដែរធ្វើឲ្យត្រឹមត្រូវទៅអើបើយើងធ្វើមកមិនត្រឹមត្រូវនឹងធ្វើអាងទៅលើអីធ្វើឲ្យត្រឹមត្រូវហើយដុំថ្មវាដុំថ្មខាងក្រោមហ្នឹងយើងជើងវាហ្នឹងយើងធ្វើបណ្ដូញដាក់បញ្ចុះពីរលើហ្នឹងទៅឲ្យចិត្តនេះដាក់ไปលើស្រាប់បានទេពេលនេះទៅញោមញាតគេចេះទៅណាគេជួយឲ្យមួយសន្លឹក50 60ដុល្លារដែលស្លាក់តែមួយសន្លឹកទៀតហ្នឹងបើឲ្យមើលបែបសន្លឹកមុនក៏ឲ្យខុសគ្នាកាលណាមួយអត់ផ្កាឈូកមកទេមុនអត់ធ្វើយកមកដាក់ឲ្យត្រឹមត្រូវតាមវិន័យទាំងណានេះនិយាយអំពីសីមានេះអញញោមញាតស្ដាប់ឲ្យត្រូវដឹងដល់បានទេទោះបីបើមិនតាកតងយើងបើយើងត្រូវដឹងដែរបងបងបងអានឹងវាជាប្រពៃណីទំនៀមទម្លាប់ទៅក្នុងវិន័យវាគ្មានខ្សែអំបោះទៅមកពីជឿថាវាប្រកែស័ក្តិសិទ្ធអីអស់នឹងឯងបងក្នុងវិន័យហ្នឹងទេបងអានឹងជានិយមដណ្ដើមបោះនេះហ៎តែអានឹងវាប្រពៃណីគេធ្វើមកអានឹងទោះបីយើងអត់មានធ្វើក៏វាមិនខុសព្រោះអ្នកដែលធ្វើតែក៏មិនខុសដែរបងនឹមតែអំពាល់បាទនេះសំដែងអំពីសីមាហ្នឹងដែលយើងធ្វើសប្តាហ៍ថ្ងៃគេហៅពឹតថាសីមាណាបើសងលោកដើរសួតិនិមិត្ត8ទិសហ្នឹងសួរទិសខាងកើតមានអីជានិមិត្តអត់មានអ្នកស្រែកប្រាប់តែនៅទិសខាងកើតមានដុំថ្មជានិមិត្តជារឹសរបស់សីមាហ្នឹងខាងអកគ្នាមានអីអ្នកឆ្លើយតែដុំថ្មទៅបើដល់ទៅទិសខាងកើតសួរបញ្ជាក់ម្ដងទៀតណាកណាខំដាច់ណាណាសួរចាក់ឲ្យច្បាស់រឿងអញ្ចឹងកណាអឺប្រហែលថ្ងៃមកហើយនេះបញ្ចុះនេះអើបានសីមានេះកណា 3ថ្ងៃ អឺដល់ថ្ងៃបានយូរខាងហ្នឹងណាមាននិមន្តគណៈសង្ឃនៅភ្នំពេញមិនដែរសម្ដេច និមន្ត មុនមកប៉ុន្តែសម្ដេចអត់បានយាងមកទេឲ្យជំនុំ ណាមុនមុនមករួចហើយនៅដែរ នៅ សម្ដេចណាមកនោះមង្គលទេពអាចារ្យណា ណា ព្រះពលអរិញព្រះមេគុណរាជនី អឺ ពុទ្ធសាសតោ សាតោ អូណាឥឡូវសម្ដែងពីសីមាប៉ុណ្ណឹងរួចដូចជាព្រះវិហារព្រះវិហារនេះប្រពៃណីរបស់យើងឲ្យទៅសាងវិហារត្រូវបែរមុខទៅកើតគ្រប់តែវិហារទាំងអស់បើសិនមានវត្តណាមួយសាងវិហារបែរមុខទៅជើងត្បូងអីប្រសក់គេបន្ទោសងប់អីបងអានឹងជាប្រពៃណីតែក្នុងវិន័យគ្មានទេប្រពន្ធលំបានបញ្ញត្តិថាសង់វិហារបែរមុខទៅកើតទៅអីទេក៏ប៉ុន្តែយើងរកវាមិនតាន់ឃើញមិនដឹងជាបុរាណលោកសាងទៅតាមសាសនាព្រាហ្មណ៍សាសនាព្រាហ្មណ៍យកមើលប្រាសាទទាំងអស់សោះបែរមុខទៅកើតពីព្រោះទិសខាងកើតទិសខាងលិចទិសខាងត្បូងខាងជើងនេះសាសនាព្រាហ្មណ៍ទេគេកំណត់នោះយើងពុទ្ធសាសនាប្រើទៅតាមគេទេបានគេថាទិសខាងកើតគឺជាទីរះឡើងកើតឡើងនៃព្រះអាទិត្យឃើញទេឬទៅខាងកើតលោកធ្វើដំណើរមកដល់ទិសខាងលិចលិចទៅយថាខាងលិចហ្នឹងគឺព្រះអាទិត្យអស់ស្ដង្គតលិចទៅហ្នឹងណាអីកើតលិចហើយពួកព្រាហ្មណ៍គេថាទិសខាងលិចនេះវាអពមង្គលទិសកើតនេះជាទីកើតឡើងនៃព្រះអាទិត្យវាមានមង្គលសរីសួស្តី សាសនាព្រាហ្មណ៍គេអង្គុយបរិភោគអាហារគេបែរមុខទៅកើតបានមានសិរីសួស្តីតាមលទ្ធិព្រាហ្មណ៍បើសប្តាហ៍ថ្ងៃមានអាណាប្រកាន់ទិសនឹងបែរមុខទៅណាក៏ថាបរិភោគដែរក៏មិនឃើញអីបងអញ្ចឹងនេះបានជាថាកប់ខ្មោចដាក់ក្បាលទៅលិចណាគេថាខ្មោចអង្គក្បាលទៅលិចអានោះវាជាទំនៀមទម្លាប់ទេបងចង់ដាក់បើនិយាយតាមពេទ្យដាក់ក្បាលទៅណាក៏វាមិនទើក៏អានោះអញ្ចឹងកាន់តាមព្រាមថាកាលណាអ្នកស្លាប់ទៅដាក់ក្បាលទៅលិចនឹងហើយគេថាបានថាទន្លាប់នោះវាធំជាងច្បាប់ព្រោះដោយកសាងវិហារឲ្យទន្លាប់តែកសាងបែរមុខទៅកើតតែបែរសាងបបែរមុខទៅលិចកើតអត់ទៅជើងត្បូងគេបន្ទោសបញ្ញាបញ្ញាធ្វើអីខុសគេក៏ឯងមិនចេះមើលគេមើលឯងចេះច្បាប់អីណាអីពីណាប៉ុន្តែថាហ្នឹងអត់ដឹងថាហ្នឹងវាជាចន្លោះបញ្ញត្តិពុទ្ធលោកបានបញ្ញត្តិទេអានឹងប្រហែលជាអាត្មាគិតថាប្រហែលធ្វើតាមសាសនាព្រាហ្មណ៍ដូចខាងត្បូងពួកសាសនាព្រាហ្មណ៍គេដេកគេដាក់ក្បាលទៅគេហៅត្បូងណាញោមណាបានគេថាខាងត្បូងគឺខាងក្បាលហ្នឹងឯងនេះខាងជើងតែក្បាលទៅត្បូងហើយសណ្ដោបជើងទៅណាបានគេថាទិសខាងជើងណាអញ្ចឹងព្រាហ្មណ៍ដែលគេកំណត់ហ្នឹងយើងប្រើតាមគេទៅนั่นឯងប៉ុន្តែឲ្យមានសិរីសួស្តីសាដេកក្បាលទៅត្បូងហ្នឹងវាមិនមែនទេបាទហ្នឹងក៏សន្មតខាងតាមលទ្ធិព្រាហ្មណ៍ហើយមួយយ៉ាងទៀតប្រហែលជាលោកកំណត់យកកាលព្រះសម្មាសម្ពុទ្ធលោកគង់ចម្រើនអានាបានសតិក្រមពូទីព្រឹកនឹងមុនត្រាស់ដឹងហ្នឹងបើលោកគង់បែរមុខទៅកើតមុននឹងត្រាស់ដឹងលំបាកណាស់ណាពុទ្ធមុនមកលោកគង់ចម្រើនបែរមុខទៅត្បូងចឹងដល់កិលេសនោះរូបរើពីធនមិនបានលោករើចេញផ្លាស់បែរមុខទៅឡែកក៏ចម្រើនទៅឡែកអាកិលេសនោះបុករុករលំបាកពីធនបានបែរមុខទៅជើងហ៎ដល់បែរមុខទៅជើងទៅចម្រើនដល់កិលេសនោះវាបុករុកពេកត្រឹមមកបានបែរប្រភេទទៅកើតចំក្រោយគេដល់បែរប្រភេទទៅកើតលោកគិតថាឡូវអស់ទិសហើយទៅត្បូងទៅលិចទៅជើងអស់ហើយនៅតែមកទិសខាងកើតហ្នឹងដល់ថាគាត់អង្គុយក្នុងពេលនេះគឺចុងក្រោយបំផុតអត់មានរើសរុះទេបើបានត្រាស់ដឹងធ្វើក៏បានសម្រេចបើបានត្រាស់ដឹងដល់ថាគាត់អង្គុយឲ្យរូបរាងកាយទាំងអស់នេះសាច់តែឲ្យពុករលួយនៅហ្នឹងឯងអត់ក្រោកទេណាអធិដ្ឋានអញ្ចឹងខ្ញុំបានត្រាស់ណាគេលេះវាពុករករាំបានគេតែអង្គុយដាក់បើចេះដៃមួយបើដាក់អញ្ចឹងដាក់អញ្ចឹងនេះក្នុងច្បាប់ថាលោកចង្អុលថាផែនដីនេះសុំឲ្យរូបរាងកាយនេះពុករលេះរលួយនៅកន្លែងអត់ក្រោកតាណាទេបើមិនបានត្រាស់ដឹងធ្វើអានោះសន្មត់អញ្ចឹងបានដាក់ដៃបើចង្អុលអញ្ចឹងប្រហែលលោកធ្វើតាមពេលដែលព្រះអង្គចម្រើនអានាបានសតិមុនត្រាស់ដឹងហ្នឹងនេះមិនដឹងយ៉ាងណាទេបើទាំងពីរប៉ុន្តែនៅស្រុកថៃស្រុកភូមិអលង្ការអីវិហារគេមិនបានធ្វើបែរមុខទៅកើតទិសណាស្រាប់ឲ្យតែខាងទិសទិសមុខវិហារវាសំរុំគេបែរមុខខាងហ្នឹងទៅបងគេអត់ប្រកាន់ទៅដល់ខ្មែរយើងប្រកាន់ប៉ុន្តែខ្មែរយើងប្រកាន់នោះមានវត្តមួយបែរមុខទៅលិចដែរអានោះវត្តនៅកំពង់លួងបងទៅមើលខាងកើតទន្លេទៅអាស្ពានព្រៃក្តាមណាតាមវាទៅនៅខាងណាចូលទៅតិចទៅឃើញវត្តមួយឈ្មោះវត្តតាមាសវត្តតាមាសនៅកំពង់លួងហ្នឹងគេធ្វើវិហារបែរមុខទៅលិចព្រោះតំណងកំពង់លួងគឺកំពង់ស្ដេចការាជធានីនៅឧដុង្គព្រះរាជាលោកនិមន្តទៅធ្វើពិធីអីតាមផ្លូវទឹកនោះលោកកំពង់កំពង់លួងកំពង់លួងកំពង់ស្ដេចទៅចុះចុះផែចុះស្ដីអីពិធីបុណ្យអីអ៊ំទូងអីទៅចុះណែបានគេធ្វើវិហារបែរមុខមកលិចសម្រាប់អីស្ដេចលោកធ្វើការគោរពនមស្ការមកខាងទន្លេម្នាក់ហ្នឹងស្ដេចលោកកំពង់លួងនៅខាងលិចវត្តនៅខាងកើតអានឹងរឿងចាអានឹងវាមានចាប្រពៃណីទេបងហើយមួយយ៉ាងទៀតពុទ្ធរូបដាក់តម្កល់បែរមុខទៅកើតតាំងពីបុរាណមកឃើញហ្នឹងឲ្យតែលោកវត្តណាធ្វើសាងពុទ្ធរូបឲ្យដាក់បែរមុខទៅជើងត្បូងអីផិតឆ្នាំនោះរៀងអត់ភ្លៀងផងហ្នឹងបងត្រូវមាត់ងាប់លោកគ្រូហ្នឹងណានេះចង្រៃដាក់ពុទ្ធបែរមុខទៅជើងទៅទៅលិចអីណាប៉ុន្តែវាចៃដន្យទេញោមញាព្រោះទៅលោកដាក់ទៅរៀងហ៎ ណារាំងក៏បន្ទោសលោកណាដូនតាយើងពីមុនញោមទៅមើលនៅអង្គរវត្តអង្គរវត្តថាព្រះពឿនព្រះរយណាណាញោមទៅមើលព្រះរយគេដាក់ពភៈទៅជើងទាំងអស់ទៅមកព្រះភៈទៅទិសទៅជើងទាំងអស់កុំឃើញណាបន្ទោសគេអានោះអញ្ចឹងបុរាណដូនតាគេដាក់មុនយើងបែរមុខទៅជើងទាំងអស់ប៉ុន្តែសប្តាហ៍ថ្ងៃនេះហាក់ដូចជាធូរស្រាលក្រាន់ហើយព្រោះឃើញវត្តខ្លះដាក់ពភៈទៅនេះទៅនោះអីបែរទៅជើងទៅត្បូងអីនេះគេសាងលើភ្នំអីគេអញ្ចឹងដែរតែជាមិនសូវប្រកាន់យូរយូរទៅមនុស្សដែលវាដឹងយល់គ្រប់គ្នាទៅក៏ឈប់ប្រកាន់ទៅបងនេះទៅសម្រាប់តម្កល់ពុទ្ធរូបដាក់ពភៈបានទៅកើតនោះចំការពុទ្ធលោកគង់នៅលោកមានយាងទៅទិសកើតណាញោមទៅគ្រប់តែទិសណាសូមឲ្យញោមមានបញ្ញាអញ្ចឹងបើជឿដោយបញ្ញាគិតគូបងឲ្យត្រឹមត្រូវហ្នឹងហើយបើឃើញហើយសួរគេសិនសួរលោកអ្នកដែលដាក់ណាសិនកុំឲ្យទៅបន្ទោសលោកហើយលោកបញ្យល់ឲ្យផលសិនវាណាស់តែឃើញហើយយើងមិនសាកយើងមិនសួរអីចេះតែបន្ទោសតែមកទៅបងក៏គេអ្នកដែលគេដាក់វាមានហេតុផលប្រគេដែលគេគួរនឹងតម្កល់បានហ្នឹងបងនឹងនិយាយពីពុទ្ធរូបព្រោះឥឡូវនិយាយពីព្រះវិហារព្រះវិហារនេះឈ្មោះពីរពេលកាលណាបញ្ចុះខណ្ឌសីមានេះលោកអាចារ្យវេព្រះវិហារនេះវាជារោងឧបោសថាគារទេដល់បានហើយអាគារៈហ្នឹងវាផ្ទះឧបោសថៈហ្នឹងគឺកន្លែងដែលប្រសង់ទៅជួបជុំគ្នាសូត្របដិមកស្ដាប់បដិមកគេឧបោសថាគារតែពាក្យថាវិហារហ្នឹងត្រូវចេញពីណាមកមកឈ្មោះពីរដែរមកបើយើងមិនសូវហៅទេឧបោសថាគារហៅថាវិហារព្រោះមានន័យខុសគ្នាអញ្ចឹងដែលគេហៅថាព្រះវិហារគេសំដៅទៅលើកន្លែងហ្នឹងគេមានតម្កល់ពុទ្ធរូបដែលធំជាងគេទាំងអស់ក្នុងហ្នឹងដែលចាស់ទុំគេហៅព្រះជីអង្គព្រះជីជីវៈជីវិតហ្នឹងសន្មតថាពុទ្ធអង្គនេះលោកមានជីវិតគង់នៅក្នុងមហាវិហារក៏ធំហ្នឹងសម្រាប់ព្រះសង្ឃចូលទៅនមស្ការព្រឹកល្ងាចដូចចូលទៅកិលព្រះសម្មាសម្ពុទ្ធព្រះអង្គគង់នៅអង្គបជីនេះអ្នកស្រុកខ្លះគេថាព្រះប្រធាននិយាយមកក្រោយព្រះប្រធានតែសៅធំអង្គធំជាងគេអង្គទីតូចតូចទៅគេថាទៅបើបុរាណដូនតាថាអង្គព្រះជីជីវៈជីវិតមានព្រះជីវិតគង់នៅបានគេហៅថាព្រះវិហារដូចជានៅចេតពន្ធសុគន្ធកុដដីហ្នឹងអនាថបិណ្ឌិកសេដ្ឋីក៏សាងកុដដ៏ធំមួយថ្វាយចំពោះព្រះសម្មាសម្ពុទ្ធគេសុគន្ធកុដដីស្រីមហាវិហារកុដដ៏ធំបងសុគន្ធៈគឺក្លិនក្រអូបដោយគ្រឿដោយផ្សែងធូបអីគេចេះជួងចាំងគេយកទៅបូជាពុទ្ធហ្នឹងផ្កាភ្ញីអីហ្នឹងគេដើរទៅក្បែរកុដនោះធំក្លិនក្រអូបមកថាសុគន្ធៈកុដដីស្រីមហាវិហារជាលំនៅកុដដ៏ធំដែលព្រះសម្មាសម្ពុទ្ធលោកគង់ប្រថាប់បានយើងហៅថាព្រះវិហារដោយសំអាងថាអង្គបជីលោកមានជីវិតរស់នៅសម្រាប់ព្រះភិក្ខុសង្ឃលោកចូលទៅធ្វើកិច្ចជីវិតព្រឹកល្ងាចហ្នឹងដូចជាចូលទៅស្ដាប់ឱវាទរបស់ព្រះសម្មាសម្ពុទ្ធហ្នឹងបានយើងហៅថាព្រះវិហារព្រះវិហារហ្នឹងបាត់ឯរោងឧបោសថាគារហ្នឹងទៅតាមពិតវាជាឧបោសថាគារទេបើការសម្ដែងនេះសម្ដែងពីសីមាផងសម្ដែងពីព្រះវិហារពីស្អីផងតម្កល់ពុទ្ធរូបផងហោហែជំរាបជូនញោមញាតិគ្រប់គ្នាចេះឲ្យយល់ឲ្យដឹងអំពីសីមាហ្នឹងមួយអាសីមាហ្នឹងមានប្រមាណបែបមានពីរបែបមានពុទ្ធសីមាមួយអពុទ្ធសីមាមួយយ៉ាងអសម្ដែងមិនភ្លេចវិសង្គាមនិយាយថាសោតសំភូមិនិងវិន័យអត់មានទេណាវិសង្គាមប៉ុន្តែទន្លាប់យើងធ្វើមកចាធ្វើតតញទៅបើក្នុងច្បាប់មានដែរតែថាសំភូមិហ្នឹងណាមានសោតវិសង្គាមដែរនេះតែសោតអត់អឺអឺហ្នឹងហើយវិសង្គាមគេសោតថាសំភូមិនោះអីណាបើសម្ដេចព្រះសង្ឃរាជជួនណានោះប្រាប់ថាមិនមានទេប៉ុន្តែលោកថាបុរាណគេធ្វើតែគេធ្វើតាមទៅលោកប្រាប់ចឹងដែរថាអត់មានទេក្នុងសីមាហ្នឹង បើចឹងក៏ធ្វើត្រឹមត្រូវមិនអីទេណាបើអញ្ចឹងធ្វើទេសនាក្នុងកម្មវិធីថ្ងៃនេះនេះសំដែងច្រើនរឿងណាស់បើមិនមានរឿងធ្វើឲ្យជ្រៅទេញោមញាតតែកំពេចកំពុកឆ្វែលខ្លួនញោមកុំឲ្យទៅប្រទោះគ្នាប៉ុណ្ណឹងអត់បានឲ្យដឹងទាំងអស់គ្នាទៅវាស្វាងពុំមានបញ្ញាយល់ដឹងគ្រប់គ្នាទៅលែងប្រកែកគ្នាបានក៏អាត្មាសុំផ្ដាំតែឃើញអីដែលវាប្លែកចន្លែកថ្ងៃក្រោយទៅមុខទៀតដែលយើងមិនដែលឃើញសុំឲ្យសួរសិនព្រោះយើងមានព្រះសង្ឃលោកជាបណ្ឌិតបញ្ញវន្តអីក៏ច្រើនញោមញាតជាក្រហមនឹងចេះដឹងធ្វើវិន័យក៏ច្រើនណាស់បានទេញោមញាតដល់យើងសួរគ្នាសិនទៅកុំតែឃើញជាស្ដីបន្ទោសហ្នឹងពោប៉ុន្តែអ្នកធ្វើមិនមានសំអាងបើគេបានគេហ៊ានធ្វើណាប៉ុន្តែដល់វាប្លែកភ្នែកយ៉ាងទៅយើងបន្ទោសនាំឲ្យកើតចលាចលអំពល់នៅក្នុងសាសនាហ្នឹងបងនឹងសូមឲ្យញោមញាតជ្រាបអរិយដូចបច្ចុប្បន្ននេះបច្ចុប្បន្ននេះក៏មានស្អីគេហៅទេវសក្ខីភគវ័នសាសនាកើតជានិកាយមួយទៀតហើយឃើញទេគេយកធ្វើរបស់ប្រពន្ធមកអស់មុខដល់ទៅចុងក្រោយគេបំបែកចេញទៅរឿងអីមួយទៀតអានឹងកុំអាត្មាសំដែងរឿងនោះហាមទប់ស្កាត់ញោមញាតថាកុំតាន់រត់ទៅចូលគេណាដល់បានណាញោមកុំទៅលឺអីបោលភីហ្នឹងបងដែលអាត្មាប្រាប់ថាប្រសង់យើងក៏មានលោកអ្នកចេះដឹងបណ្ឌិតបញ្ញវន្តលោកសិក្សារៀនសូត្រអើអញ្ចឹងហ៎មានស្ដាប់លឺតែលឺតែហ្នឹងដែរបងយ៉ាញោមញាតគិតមើលគេថាបត្រៃបិដកមកមិនគ្រប់ទឹកភាសាខ្មែរយើងថាមិនគ្រប់ទឹកនេះមិនល្អទេណាញោមគេថាមនុស្សណាលលេបលឡប់ថាអានោះមិនគ្រប់ទឹកបានតែ8ទេចាឈួតអត់ល្អសំគេថាមិនគ្រប់ទឹកពេលប្រសង់គេថាទម្ងន់ប្រជាពលរដ្ឋដាក់ទម្ងន់ទៅលើញោមដោយសារញោមចិញ្ចឹមលោកបច្ច័យ4ណាញោមញាតក្រទៅនឹងចិញ្ចឹមប្រសង់ឯងខ្មែរក្រហមគេថាលោកសង្ឃជាឆ្លើងជក់ឈាមបរិស័ទអឺរីកមិនបានមានទ្រព្យមិនបានទេឆ្លើងស្មើគ្នាណាបងពាក្យពីរហ្នឹងរួចអាត្មាបានបកស្រាយប្រាប់ឲ្យញោមស្ដាប់បត្រៃបិដកនេះសម្រាប់យើងថាគ្រប់ទឹកអស់ហើយគ្មានអីខ្វះទេពីព្រោះព្រះសម្មាសម្ពុទ្ធលោកសម្ដែងអំពីសច្ចធម៌បសច្ចធម៌ហ្នឹង4ហ្នឹងមួយសេចក្តីទុកហេតុឯនាំឲ្យកើតទុកទី2ការរំលត់ទុកទី3អាការបដិបត្តិធ្វើអថង្គិកមៈដើម្បីរំលត់ទុកឆ្លងទៅព្រះនិព្វានបានថាមគ្គផលនិព្វានហ្នឹងវាអស់ត្រឹមនិព្វានហ្នឹងហើយអាត្មាលើកថាបើរឿងក្នុងសាសនាពួកតបោះពួកអីសីអីរកនិព្វានវាមិនឃើញបានថាមិនគ្រប់ទឹកដូចជាមានអាឡារៈតបោះនិងឧត្តកតបោះអាឡារៈតបោះនឹងជាអីសីបើលោកនិយាយអំពីកម្មវាទីនិយាយកម្មផលដែរអាឡារៈតបោះលោកចម្រើនឈានបានរូបឈាន4អរូបឈាន3ថាសមាបត្តិ7តបោះមួយទៀតឧត្តកតបោះលោកចម្រើនឈានបានសមាបត្តិ8រូបឈាន4អរូបឈាន4ទើអស់ត្រឹមហ្នឹងហើយពោទៅទៀតអត់រួចទេទៅទើក្នុងពីដានហ្នឹងឡើងពូព្រំដូចជាអាឡារៈតបោះគិតអស់ជីវិតទៅកើតក្នុងនិវសញ្ញានិសញ្ញាយតនៈអកិញ្ចញ្ញាយតនៈព្រំហ្នឹងវាដូចជាឧត្តកតបោះអស់ជីវិតក៏ទៅក្នុងនិវសញ្ញានិសញ្ញាឋានព្រំចិនលើទាំងអស់ទៅនិព្វានបើអត់រួចទេបើតបោះទាំងពីរបានថាវាមិនគ្រប់ទឹកដល់បានរកនិព្វានអត់ឃើញហ្នឹងដល់ព្រះសម្មាសម្ពុទ្ធលោករកឃើញសម្ដែងធ្វើឲ្យយើងបដិបត្តិទៅបានហើយដល់ទៅថាមិនគ្រប់ទឹកវាអត់ត្រឹមត្រូវទេបងនេះសូមឲ្យញោមញាតជ្រាបអញ្ចឹងដែលអាត្មាសម្ដែងក៏ទុំញោមញាតទេបើតែស្អីថ្មីអាចារ្យទៅប្រុងព្រាតហើយបងបានអាត្មាផ្ដាំថាប្រសង់យើងមិនអត់ទេបណ្ឌិតអ្នកប្រាជ្ញអីលោករៀនសូត្រចេះដឹងសួរលោកសិនបាទអាចារ្យក៏ចេះដឹងដែរសួរលោកឲ្យបញ្យល់តែត្រូវសិនបាន វាមិនខកខ្លួនវាមិនខកផងនឹងសូមឲ្យញោមញាតជ្រាបយ៉ាងដូចនេះឬដូចប្រសង់ថាប្រសង់ដាក់ទម្ងន់ទៅលើញោមញាតជាប្រសង់ក្នុងពុទ្ធសាសនាញោមញាតដឹងឯតើលោកមានរបរអីធ្វើស្រែក៏មិនមានធ្វើចង្ការក៏មិនមានចិញ្ចឹមគោចិញ្ចឹមក្របីអីក៏វាមិនមានប្រពន្ធកូនអីក៏វាមិនមានការងាររបស់ប្រលោកមានតែបួសឬឲ្យលោកសិក្សាព្រះបរិយត្តិធម៌ព្រះត្រៃបិដកហ្នឹងរួចហើយលោកមកសម្ដែងប្រាប់ញោមញាតទាំងអស់គ្នាដើម្បីឲ្យដឹងផ្លូវបដិបត្តិមានទានមានសិលភាវនាជាដើមដើម្បីជាគុណប្រយោជន៍ក្នុងពេលដែលញោមញាតនោះអស់ជីវិតទៅហ្នឹងនឹងបានទៅកាន់សុគតិបានលោកប្រាប់ផ្លូវអញ្ចឹងបងអើយញោមញាតជ្រះថ្លាកសាងវត្តកសាងវិហារកត់អារាមជ្រះថ្លាញោមញាតតែទឹកចិត្តជាកុសលខ្លះក៏ញាណសម្បយុទ្ធខ្លះក៏ញាណវិបយុទ្ធទៅញាណសម្បយុទ្ធកើតខ្លួនឯងក៏នៅមើលឃើញគឺឃើញទៅជ្រះថ្លាចង់បរិច្ចាគទ្រព្យសម្បត្តិហ្នឹងធ្វើជាទានហ្នឹងឬញាណវិបយុទ្ធមានអ្នកដទៃទៀតគេទៅប្រយោលយកយកទៅក៏ជ្រះថ្លាវាមានពីរយ៉ាងញោមញាតជ្រះថ្លាធ្វើខ្លួនឯងតាបងឬពុទ្ធសាសនាសប្តាហ៍ថ្ងៃនេះព្រះសម្មាសម្ពុទ្ធបរិនិព្វានផុតទៅហើយព្រះត្រៃបិដកនៅតែក្នុងគម្ពីរមានព្រះសង្ឃនឹងឯងណាពុទ្ធឲ្យមានរូបភាពឲ្យញោមញាតមើលទៅឃើញអូព្រះសង្ឃស្គាល់ពុទ្ធសាសនាបានគោរពបានបូជាព្រះសង្ឃជាបញ្ញខេតជាស្រែបន់សម្រាប់ញោមញាតយកពូជគឺបច្ច័យ4ធ្វើជាទានទៅសាបប្រុសហ្នឹងដើម្បីបានផលបានអានិសង្សដល់មកញោមញាតហ្នឹងសុទ្ធតែមានព្រះសង្ឃដែរឲ្យតែព្រះសង្ឃហ្នឹងអស់ទៀតពុទ្ធសាសនាអស់ហើយញោមញាតមើលអីអត់ឃើញទេអស់ហើយបងបាទមានព្រះសង្ឃយើងឯងជានិមិត្តរូបតំណាងពុទ្ធសាសនាបើចឹងយោមញាតស្រឡាញ់ជ្រះថ្លានឹងពុទ្ធសាសនាក៏គប្បីថែរក្សាព្រះសង្ឃនឹងឲ្យគង់វង្សនៅបានបងជារូបភាពអញ្ចឹងពិតប្រកបច្បាស់លាស់ទៅបានពុទ្ធសាសនានោះបាន5000ជាង5000តទៅទៀតហ្នឹងបងនឹងសូមយោមញាតពុទ្ធបរិស័ទជាពិសេសលោកអាចារ្យគណៈកម្មការខំបញ្យល់យោមញាតផងណាបងតែប្រសងលោកមិនបានដាក់ទម្ងន់ឲ្យយើងទេយើងជ្រះថ្លាខ្លួនឯងជួយកសាងមកព្រោះអញ្ចឹងត្រូវទេសនាក្នុងកម្មវិធីបុណ្យសីមាអានៅនឹងវត្តអាយ៉ាមចេះចាំដែរបងអាវត្តរតននិមិត្តសំពៅផលមិនដែលឮសោះក៏ឈ្មោះវត្តនេះបងចេះអាកំបាំងកប់ទៅនៅជ្រៅបណ្ណាំនៅនេះដែរបើដែលនៅក្នុងភូមិព្រែកសំរោងឃុំរហ័តទឹកស្រុកមង្គលបរិយខេត្តបន្ទាយមានជ័យនេះក៏ល្មមគួសមតាមកាលពេលវេលាហើយសូមញោមញាតចប់ហើយបងបាទ សុំតាមសំណួរទៅបាទ សួរតែមែន មិនសំណួរសួរទៅថាចេះបើកណាត់ទៅទៀនក៏ស្រួលបើធ្វើសិលក៏ពិបាក ទេអានោះមកយើងមិនជ្រះថ្លាតា នៅតែព្យាយាមថាចិត្តមិនអោយខឹង តែអាហ្នឹងខោក៏ទៀនក៏គេធ្វើមុនដំបងទៅគេលះទេយវត្ថុដូចជាបច្ច័យ4គ្រឿងសម្លៀកពាក់ប្រើប្រាស់អីទាំងអស់គេឲ្យរៀនធ្វើទៀនហ្នឹងមុនញោមញាតដល់ទី2គេឲ្យរក្សាសិលអញ្ចឹងតែញោមញាតរក្សាសិលបានស្អាតកាយនិងវាចារបស់ញោមហ្នឹងព្រោះស្អាតបានចឹងបើញោមធ្វើបរិច្ចាគតែទ្រព្យសម្បត្តិធ្វើទានហ្នឹងអាចវិលវល់ធ្លាក់ទៅកាន់អបាយបានព្រោះវាប្រកបដោយកិលេសក្រោធគ្រាមហ្នឹងកាប់សម្លាប់គេហ្នឹងមានរឿងអីដែលជិះទៅអបាយរួចហ្នឹងមកពីញោមមិនយល់មិនជ្រះថ្លាចុះដូចសម្លាប់សត្វញោមមិនដែលបានសម្លាប់ឯណារៀងរាល់ថ្ងៃក៏ដូចជាមានសិលមួយហើយឃើញទេហើយលួចគេក៏មិនដែលលួចដែរមិនមានន័យថាអាមើដូចជាមួយហើយទៅបៀតបៀនប្តីប្រពន្ធកូនគេក៏វាមិនមានគេដែរដូចជាបីអិននៅសំដីក៏ហក់ភូតពោប៉ុន្តែក៏ហក់មួយយ៉ាងក៏ហក់ឲ្យគេខូចទ្រព្យខូចសម្បត្តិឲ្យគេបាត់បង់លៀបសការៈមួយយ៉ាងក៏ហក់ជាអបាយដែលយើងដោះទល់វាអត់មានប៉ះពាល់กันអបាយដោះដោះទល់ដល់ជីវៈអានេះវាដូចជាបាននៅតែសូរាហ៎ស្រាគ្រឿងស្រវឹងគ្រឿងញៀននេះអូជាកម្ពូលលើគេហើយតែញោមញាតនៅផឹកស្រាអីអត់រសាសិលបានទេព្រោះសុរានេះជាចំណងរបស់សិល4ហ្នឹងឯង ណាបានទេញោមណាអើតាញោមផឹកស្រាហ៊ានធ្វើទាំងអស់អាសម្លាប់គេក៏ហ៊ានអាលួចគេហ៊ានញោមគិតមើលទៅឃើញហើយគេថាស្រាជាចំណងរបស់សិលហើយញោមញាតជ្រះថ្លារក្សាសិល5ហើយញោមញាតថាតែអញតែមិនទាន់ចង់រក្សាទេនៅចង់ច្រៀងចង់រំអីហ៎តែសិល5រកមានហាមិនណារំច្រៀងបានតើតាមបានទេញោមញាតអើញោមចង់តែច្រៀងប្រាប់កាយអាយ៉ាយគេក៏តបានមានណាអើតែច្រៀងបានមកញោមមិនយល់ឲ្យតែលឺសិលច្រៀងរំបានទេអត់មានហាមទេឲ្យហាមតែ5យ៉ាងប៉ុណ្ណឹងឯងញោមគិតមើលជីពី5យ៉ាងធ្វើបានហើយបើញោមរសាសិល5ទៅមនុស្សទេវតាស្រាប់មនុស្សទេវោគឺមនុស្សមានសិល5ហើយកាលណាយើងជាមនុស្សទេវតាហើយពួកទេវតាជាអតិសមានកាយអីទេឃើញយើងមនុស្សអស់លោកថែរក្សាយើងមិនចាំពិបាកយើងហៅលោកទេលោកមានចិត្តព្រោះគេជាមនុស្សដែរប៉ុន្តែទេវតាដូចអញអញ្ចឹងឯសូមឲ្យញោមញាតិជ្រាបមួយញោមជាតិនឹងមិនបានចិត្តមិនដាច់ណាណាចិត្តមិនដាច់រសាសិលណាសិល5ណាញោមរសាបានហើយប្រពន្ធលោកថាសិលទុកដូចផែនដីបើមនុស្សដែលមិនបានរសាសិលដូចជើងអត់ចិនផែនដីទេក្លែងក្លងវិលចុះទៅឆ្វេងទៅស្ដាំបើបានរសាសិល5ឲ្យឈោច្មោនឹងតកលបើអត់ទៅណាទេជើងចិនផែនដីវិសិល5នេះជាសិទ្ធិរបស់មនុស្សទៀតខ្ញុំគិតមើលមកពិភពលោកថាឲ្យគោរពសិទ្ធិមនុស្សគោរពឯណាបើយើងនៅតែកាប់សម្លាប់លួចប្លន់គេវាប៉ះពាល់ជីវិតសេចក្តីសុខជុំវិញខ្លួនអាហ្នឹងគេហៅសិទ្ធិមនុស្សណាបានទេហ៎បងអញ្ចឹងគួរតែហ៊ានទៅបងរសាសិលចិត្តឲ្យវាដាច់ទៅបងសាបានអាយុប្រមាណហ្នឹងឥឡូវហ្នឹងអឺអាយុ55វាល្មមហើយ ចាត់បានតែអត់តែខឹងតែអត់តែខឹងមកដល់កា អេអារឿងខាងជាមិនរួយអានេះយើងអប់រំចិត្តទៀតសមាធិទៀតណាបានហើយយើងរក្សាសិលបានស្អាតតែពីរទេស្អាតតែកាយនិងវាចាតាមបានហើយហ៎អើស្អាតកាយគឺយើងជីវៈមិនសម្លាប់គេមិនលួចទ្រព្យគេអើមិនបៀតបៀនប្តីប្រពន្ធកងគេនេះផ្លូវកាយដល់ផ្លូវវាចា4អើទី1មិននិយាយកុហកគេទី2ជៀសវាងការនិយាយញុះញង់អ្នកដទៃឲ្យគេឆ្លោះប្រកែកគ្នាហ្នឹងអើទី3ការនិយាយសម្ដីអាក្រក់ទៅកាន់អ្នកដទៃហ្នឹងគេថាសម្ភពសម្ភពលាបៈហ្នឹងបងអើសម្ដីរបស់យើងគាត់តែគេលឺគេឈឺដូចក្របកំភ្លើងឈឺដូចដុំថ្មគប់ត្រូវគេយ៉ាងអាមួយទៀតគឺសម្ដីរយរាយអត់ប្រយោជន៍ញោមនិយាយតាំងពីព្រលឹមដល់ល្ងាចក៏គ្មានប្រយោជន៍អ្នកស្ដាប់អត់បានផលអីទេនេះគេថាបើយើងរក្សាសិលនេះវាស្អាតកាយនិងវាចាផ្លូវចិត្តយើងចម្រើនសមាធិទៀតអប់រំទៀតអញ្ចឹងណាយើងសន្សំល្អអញ្ចឹងឆ្ងល់អស់ប៉ុណ្ណឹងហើយហ៎ហ៊ានដល់ស៊ូរហ៊ានដល់សមាធិសិលទេ មកដល់ផ្ទះ អាហ្នឹងហើយចាំមើល អត់ទៅទៅវត្ត តែបើត្រូវទៅវត្តបើការត្រូវស្អាតបដិញ្ញាខ្លួនជាឧបាសកសានឧបាសិកាសានតាមបានទេដោយពួកក្នុងសាសនាព្រាហ្មណ៍ដែលគេស្ដាប់ធម៌របស់ព្រះពុទ្ធបានគេសុំយកព្រះពុទ្ធពធប្រសង្ឃជាសរណៈស្មើដោយជីវិតអញ្ចឹងគេថាបបិទ្ធព្រះគោតមដ៏ចម្រើនធម៌ដែលព្រះអង្គសម្ដែងនេះខ្ញុំស្ដាប់ទៅយល់បានភ្លឺច្បាស់ទេដោយវេលាថ្ងៃអញ្ចឹង ពំនោសោតទេដូចជាផ្ងារបស់ដែលផ្កាប់ក្អមឆ្នាំងផ្កាប់ចេះផ្កាប់ក្អមផ្កាឲ្យមានមាត់ឡើងលើពំនោសោតទេដូចគេទៅទាញរបស់ដែលក្របសម្ពុតដែលក្របមិនឲ្យឃើញរបស់ឲ្យទៅទាញអាកម្របលើទៅឃើញរបស់ដែលគេក្របហ្នឹងពំនោសោតទេដូចជាគេប្រាប់ផ្លូវដល់ជនដែលកំពុងដើរវង្វេងផ្លូវមិនដឹងទិសលេខកើតជើងត្បូងដល់គេប្រាប់ទៅស្គាល់លេខកើតជើងត្បូង ពំនោសោទេដូចគេអុចភ្លើងទៅទ្រុលបំពើភ្លឺក្នុងទីដែលងងឹតសម្រាប់ឲ្យអ្នកមានភ្នែកភ្លឺឃើញរូបក្នុងទីងងឹតនោះបានគាត់ប្រាប់ថាស្ដាប់ធ្វើទៅវាយល់អញ្ចឹងតែបបិទ្ធព្រះគោតមដែលចម្រើនខ្ញុំព្រះអង្គសូមដល់នៅព្រះគោតមដែលចម្រើនផងសូមដល់នៅព្រះធម៌ផងព្រះសង្ឃផងជាទីពឹងទីរលឹកសូមព្រះគោតមដែលចម្រើនសម្គាល់ថាខ្ញុំព្រះអង្គនេះជាឧបាសកឬឧបាសិកាតាំងពីពេលគេបដិញ្ញាអញ្ចឹង ម្ល៉េះគេឈប់ពឹងគេពឹងដល់ពុទ្ធពធប្រសងគេអត់ពឹងអរុកអរៈអីទៀតទៀតតទៀតទេគេយកបរតនត្រ័យជាទីពឹងទីរលឹក បើយើងពុទ្ធបរិស័ទច្រើនក៏ហក់បរតនត្រ័យតែបានហើយសោតឯពុទ្ធាំធម្មងសង្ឃំសរណង្កច្ឆាមិទៅដល់ពេលមានភ័យអូយអ្នកតាក៏ហមកអ្នកតាតំបងដែរនេះហ្នឹងហើយក៏ហក់បរតនបងដែលគេសមាទានដល់បរតនត្រ័យទីពឹងទោះបីមានភ័យគ្រោះថ្នាក់ដល់ជីវិតគេមិនលះបង់ទេគេនឹកដល់ពុទ្ធពធប្រសង្ឃមកជាទីពឹងទីរលឹកក្នុងចិត្តតម្កល់គេអត់ទៅរកអតិភិបខាងក្រៅទេស្រាប់បានទេញោមញាតហ្នឹងហើយហើយពុទ្ធពធប្រសង្ឃអាចបង្ក្រាបសេចក្តីភ័យសេចក្តីខ្លាចរំភើបនឹងបានអើពេលថ្ងៃណាញោមកើតសេចក្តីភ័យខ្លាចញោមនឹកដល់ពុទ្ធពធសង្ឃបើមិនក្រាបបាត់បើប៉កែបើយើងមិនដឹងគេរត់រកតែអតិភិបក្រៅតែយាយយ៉ាតយាយអីណាស្អីបើអត់យើងមិនស្គាល់ច្បាស់បងបើเราបញ្ចប់សេចក្តីប៉ុណ្ណឹងយកបងเราធ្វើទេសនាក្នុងកម្មវិធីបញ្ចុះខណ្ឌសីមាឆ្លងព្រះវិហារក្នុងឱកាសថ្ងៃនេះក៏សន្មតចប់បើតែប៉ុណ្ណេះឯងអេវ៉ាំងបង សាធុសា លឺហើយលឺហើយបានលឺហើយអោព្រះគុណអើយអត់ អង្គនៅវត្តណា អូស្ងួតជាប់ទូស្ពានសា និងសានមហាអង្គចាជាភពក្រៃណាស់បានមកស្ដាប់ តងទៅ